ជាងបាន 80% ទោះបីយ៉ាងណាក៏ដោយតាមរយៈការថយចុះនៃចំនួនភ្ញៀវទេសចរនៅក្នុងឆ្នាំនេះនៅក្នុងឱកាសនៃការឆ្លងឆ្នាំសកលនេះគឺយើងអាចវិដំឡៃបានថាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ពាក់ព័ន្ធទៅនឹងបញ្ហា COVID-19 ខណៈដែលនៅក្នុងខេត្តសៀមរាបអាជ្ញាធរក៏នៅតែបន្តរៀបចំនៃការយកចិត្តទុកដាក់សម្រាប់រាល់ភ្ញៀវទេសចរជាតិអន្តរជាតិជាភ្ញៀវក្នុងស្រុកដែលដើរលេងកំសាន្តនៅក្នុងអំឡុងពេលនេះដែ